បាទសូមគោរពជំរាបសួរបងប្អូនគណៈនេះខ្ញុំបាទកំពុងតែមកវត្តបឹងខ្យាងបងប្អូនហើយពេលនេះដែរខ្ញុំកំពុងតែដើរទៅស្វ័យបង្គំព្រះហ្នឹងហើយនឹងដុតធូបបួងសួងបងប្អូនណាហ្នឹងហើយឥឡូវនេះខ្ញុំដំណើរធ្វើដំណើរទៅហើយបងប្អូនហ្នឹងហើយទស្សនាបាទណាទេដើរវៀងចាស់ក៏នៅនឹងច្រើនណាហ្នឹងអត់ឃើញទេតិចទៀតឃើញដើរមកហើយដោយសារឲ្យអ្នកថតនឹងថតឆ្ងាយដល់អញ្ចឹងមើលអត់សូវច្បាស់បងប្អូនណាអធិស្ឋានណាបងប្អូនណាហ្នឹងហើយមកបុណ្យពិធីបុណ្យចូលឆ្នាំថ្មីនេះថ្ងៃទី2បងប្អូននៅវត្តបឹងចាំងណាហ្នឹងឥឡូវនេះខ្ញុំមកដល់ដុតធូបហើយបងប្អូនណានៅពងតែដុតខុសគេខុសឯងណាពាក់អាវធ្លាក់ពួរមិនទេហ្នឹងហើយដុតងាយឆេះទេណាបងប្អូនអត់ងាយឆេះទៀតហើយអ្នកថតនេះដល់កដែរហ្នឹងថតនៅណានៅមេឃដីណាណាមើលមិនឃើញទេហើយអធិស្ឋានបងប្អូនណាហើយដុតធូបអុចធូបហ្នឹងហើយអុចយូរណារួយអុចរួយហ្នឹងហើយឥឡូវកំពុងមកបួងសួងបងប្អូនហ្នឹងឧទ្ទិសកុសលណាហ្នឹងហើយមើលគាត់មកបួងសួងឧទ្ទិសកុសលដល់ញាតិសន្តានណាណៃខ្លះទេហ្នឹងហើយឥឡូវចាប់ផ្ដើមមកអង្គុយណាបួងសួងណាណៃណាអញ្ចឹងបួងសួងឧទ្ទិសកុសលដល់បងប្អូនញាតិសន្តានដែលបានចែកឋានណាហ្នឹងអ្នកស្គាល់មិនស្គាល់អីហ្នឹងខ្ញុំមកដល់វត្តបឹងខ្យាងហើយហ្នឹងអញ្ចឹងឲ្យពួរជ័យសិរីសួស្តីហ្នឹងបួងសួងដល់ទេវតាឆ្នាំថ្មីហ្នឹងជួយថែរក្សាហ្នឹងហើយបួងសួងខ្លួនឯងដែរទេវតាឆ្នាំថ្មីជួយថែរក្សាខ្លួនឯងរស់ស៊ីមានបានតិចជុំហ្នឹងហើយតណាមណាឲ្យគេស្រឡាញ់ហើយយើងប្រាថ្នាអ្វីហើយយើងចង់បានអ្វីបានដូចបំណងអញ្ចឹងណាបងប្អូនហ្នឹងហើយហ្នឹងជូនពរខ្លួនឯងឲ្យសុខភាពល្អកាលណាសុខភាពល្អហើយយើងក៏វាការធ្វើការក៏វាទៅមុខលូនដែរបើសុខភាពមិនល្អក៏ធ្វើការវាមិនទៅមុខដែរអញ្ចឹងណាហ្នឹងឥឡូវបួងសួងហើយបងប្អូនណាងើបមកណាហើយដុតធូបទៅដោតខាងក្រៅបងប្អូនព្រោះដោតនៅក្នុងហ្នឹងវាហុយណាដោតក្បែរព្រះហ្នឹងវាហុយអញ្ចឹងអាចារ្យឲ្យដោតនៅក្រៅណាហើយបន្តិចមានភរិយាខ្ញុំមកគាត់បួងសួងដែរហ្នឹងគាត់បួងសួងដែរអានេះតិចទៀតខ្ញុំថតខ្លួនឯងផ្ទាល់ដោយសារពីមុនឲ្យគុណថតអត់សូវជំនាញថតអញ្ចឹងណាហ្នឹងឥឡូវភរិយាគាត់មកហើយកំពុងដុតធូបហ្នឹងហើយឲ្យធូបមកទៅឡាចាដុតព្រោះអត់សូវដែរចូលវត្តអញ្ចឹងអត់សូវចេះការនិយាយឲ្យធូបបងប្អូនហ្នឹងគាត់អុចហើយឥឡូវគាត់មកអង្គុយបួងសួងដែរណាហ្នឹងហើយគាត់បួងសួងដល់បងប្អូនគាត់ហើយញាតិដានដែលបានចែកឋានទៅណាឲ្យពួកឲ្យជ័យអញ្ចឹងណាហើយហ្នឹងគាត់បួងសួងខ្លួនឯងសុខភាពល្អណារស់ស៊ីមានបានហើយកុំឲ្យមានជំងឺបៀតបៀនអញ្ចឹងណាហ្នឹងហើយបួងសួងណាតែខ្លះហ្នឹងខ្ញុំចេះនិយាយទៅគាត់មិនដឹងបួងសួងស្អីក៏យើងអត់ឮដែរណាហើយរួចបួងសួងហើយគាត់យកធូបមកដោតខាងក្រៅដោយសារដោតខាងក្នុងអត់កើតទេផ្សែងណាផ្សែងនៅក្បែរហ្នឹងផ្សែងខ្លាំងអញ្ចឹងអាចារ្យគាត់ឲ្យយើងយកមកឲ្យនឹងដោតខាងក្រៅបងប្អូនហ្នឹងបាទហ្នឹងហើយរួចពីបួងសួងហើយអីហើយស្វែងគុំព្រះហើយខ្ញុំបាទក៏បានមករាប់បាតហ្នឹងហើយតិចទៀតរាប់បាតបងប្អូនហ្នឹងអត់មានបច្ច័យដាក់ទេដោយសារអត់បានដូរបច្ច័យដាក់តែដុំរយទៅហ្នឹងហើយឥឡូវពេលដែលយើងឡើងទៅអាដេញបាទរាប់បាតហ្នឹងហើយ ចាប់ផ្ដើមណាដាក់បាតបាយនោះហើយបួងសួងរហូតមិនដឹងស្អីខ្លះទេបងប្អូនញាតិសន្តានណាណីសឹបហើយមិនដឹងស្អីខ្លះទៅតាមតណើហ្នឹងទៅព្រោះមិនសូវជំនាញផងហ្នឹងហើយដាក់ទៅដាក់ហ្នឹងមិនមែនដាក់ចិត្តដាក់កាយដាក់កាយដាក់ការពិតក្នុងចិត្តគេគេមានអីណារំលឹកគុណដល់ណានៃអីជូនដល់បងប្អូនញាតិសន្តានចែកឋានអីចឹងណាបានហ្នឹងណាហើយបងប្អូនខ្លះមកវត្តអត់គិតរាប់បាតរាប់អីរាប់បាតហ្នឹងសំខាន់ណាស់បងប្អូនណាហើយខ្ញុំមិនសូវជំនាញអីទេប៉ុន្តែឃើញចឹងនេះនេះខ្ញុំរាប់បានហ្នឹងដាក់បាយផ្សេងហើយអីបច្ច័យហ្នឹងខ្ញុំដាក់ដុំដោយសារអត់បានដូរហ្នឹងរាប់រួចអាហ្នឹងណែអរគុណច្រើនបងប្អូនវីដេអូមានប៉ុណ្ណឹងបើមានការខុសឆ្គងហើយសូមអធ្យាស្រ័យនិងសូមអខន្តីអភ័យទោសគណៈពេលនេះខ្ញុំបាទសូមគោរពលាបងប្អូនត្រឹមនេះ។